កម្មតាមទាន់នៅក្នុងចិត្តនិងកិនមើលឲ្យច្បាស់នោណាដែលបានសាងបំសាងបំពេលព្រឹកទទួលពេលល្ងាចមនុស្សតទួយងនិងគឺជាកម្មលោកីឬស្័យនឹងធ្លំធ្វើលកម្មនិងនឹងជួយរញច្រានអ្នកណាសាងកម្មយើងជឿហើយចាំពាក្យនិងគឺកម្មកម្មលោកីបាលបកម្មបសុំគោរពនឹងជម្រាបសួរដល់អស់លោកស្រីទូរទស្សន៍និស្សិតទាំងអស់ជាទីគោរពនិងជាទីមេត្រីកម្មវិធីកម្មលោកីបានមានសាច់រឿងយកមកបង្ហាញមកជូនលោកស្រីទៀតហើយនៅថ្ងៃនេះហើយសង្ឃឹមថាលោកស្រីក៏កំពុងតែចង់ដឹងថាតើនៅក្នុងរាត្រីនេះនឹងមានសាច់រឿងអីដើម្បីនឹងផ្ដល់ជូនដល់លោកស្រីក្នុងការទេសនាឲ្យបានដឹងពីទង្វើរបស់មនុស្សដែលបានធ្វើខុសធ្វើត្រូវឲ្យចុងក្រោយលទ្ធផលទទួលបានរបៀបណានោះជាការពិតណាស់សប្តាហ៍ក្នុងការរស់នៅជាពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលគាត់មានក្រុមគ្រួសារមានកូនមានចៅហើយកូននោះទីសោតដែលរស់នៅក្នុងបន្ទុកឪពុកម្ដាយគឺគួរតែយើងជួយធ្វើម៉េចឲ្យក្រុមគ្រួសារហ្នឹងគឺបានរីកចម្រើនជាពិសេសទៅលើសេដ្ឋកិច្ចក្នុងក្រុមគ្រួសារហើយការជួយហ្នឹងគឺរបៀបម៉េចដូចជាកូនកូនជួយសន្សំសំចៃណាលោកឪពុកអ្នកម្ដាយក្នុងការដែលគាត់រកទទួលទានមកនេះគឺបើយើងជាកូនអាងថាប្រាក់បានមកដល់ងាយអស់ដឹងតែសុំឪពុកម្ដាយឲ្យយកមកចាយខ្ជះខ្ជាយរបស់របរដែលទិញយកមកប្រើខ្ជះខ្ជាយនំចំណីខ្ជះខ្ជាយអានោះហើយជាបញ្ហាដែលធ្វើឲ្យឪពុកម្ដាយគាត់មានផលលំបាកក្នុងការរកប្រាក់យកមកពុតពងក្រុមគ្រួសារដល់ឡែកនៅក្នុងរាត្រីនេះកម្មវិធីយើងខ្ញុំក៏មានសាច់រឿងតាក់ទងទៅនឹងចំណុចអស់នេះដែលការប្រើប្រាស់របស់របរដូចជាទឹកដូចជាអីខ្ជះខ្ជាយណាការញ៉ាំនំញ៉ាំរបស់របរអីដែលបានលុយពីឪពុកម្ដាយមកហើយខ្ជះខ្ជាយការមិនស្ដាប់ដំបូងមានឪពុកម្ដាយហើយចុងក្រោយនឹងទទួលនៅលទ្ធផលរបៀបណានោះលោកអសីនឹងបានដឹងហើយវាពោលថាថ្ងៃនេះគឺជារឿងមួយដែលល្អសម្រាប់មិត្តយុវវ័យណាក្នុងការទេសនាហើយត្រិះរិះពិចារណាថាតើគួរតែធ្វើខ្លួនរបៀបណាឲ្យខ្លាយទៅជាកូនល្អពលរដ្ឋល្អនៅក្នុងសង្គមហើយជាពិសេសនៅធ្វើម៉េចឲ្យក្រុមគ្រួសារយើងបានរីកចម្រើនឲ្យរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនោះអរគុណសម្រាប់ពេលនេះកុំឲ្យខាតពេលសូមគោរពអញ្ជើញលោកលោកស្រីនិងមិត្តយុវវ័យតាមដានទស្សនានៅសាច់រឿងនេះដូចតទៅសូមអញ្ជើញបាទអើយលាងឡានអញ្ចឹងទៅវាស្អាតណាស់តើណាឡានយើងនេះចាអីចេះអាឡូអូពូម៉ាគ្នាសុខសប្បាយទេបងអើគ្នាសុខសប្បាយតែរហូតហ្នឹងអើហើយអីចឹងថ្ងៃនេះរត់ទៅណាហើយតាដើរលេងទៅខ្វាក់អីរឿងលុយហើយវាបើកទឹកចោលអញ្ចឹងណាកូនហ្នឹងវាទៅណាវាទៅនេះ
អើយយ៉ាប់មែនហ្មងកូននេះមកនិយាយទូសັບនេះសងកំអេងចាម៉ាអូចាំបន្តិចណាពូម៉ាប៉ុណ្ណឹងសិននេះកាយម៉ាហួយចុះឯងលាងឡានហើយហើយមិនក៏ឯងមិនព្រមបិទទឹកផងហ៎ឯងមើលហូរហៀចោលឯងមិនស្អាតខ្លះទេអីហ៎ម៉ាល្អស្អីទៀតហើយទួយគីខ្ញុំម៉ាបើកទឹកຕົកចោលហ៎ថ្ងៃទល់ល្ងាចហ៎ខ្ញុំខ្វល់ហ៎ព្រោះខ្ញុំមិនមែនតែចេញលុយផងព្រោះមានគេចេញលុយឲ្យហើយហ្នឹងទោះជាយើងបានចេញរីក៏បានចេញក៏ដោយវាមិនសំខាន់ទេកូនវាសំខាន់នៅលើខ្លួនយើងណាបើថ្ងៃណាមួយទឹកវាអស់ទៅលើផែនដីនេះទៅណាឯងនឹងភ្នាក់ខ្លួនជាមិនខានឡើយហេយទៅរួមមកទឹកអស់ពីផែនដីផាយជាខ្ញុំមកស្លាប់ហើយស្លាប់ហើយចាប់ជាតិថ្មីចាប់ជាតិថ្មីហើយក៏ស្លាប់ទៀត100ជាតិដល់នោះណាម៉ាហេយអាត្មានិយមណាគួរតែគិតដល់កូនដល់ចៅចំនួនក្រោយផងអុយល្អអីល្អម៉ាក់នេះធុញណាអើយស្ដីថាវាបន្តិចបន្តួចវាល្អដល់តន់ទៅធ្វើអញ្ចឹងចាប់មែនកូននេះស្នាប៉ុន្មានណែអឺអឺអូខេអូខេណែសាក់បាក់ញីប្រាក់ខ្លួនឯងច្រើនដងហើយមែនទេថាទិញរបស់យកមកហើយញ៉ាំអីអស់កុំទុកចោលអររាយបែបនេះណែបាក់ញីជាមួយខ្លួនឯងណាឮអត់ឡើយតែនិយាយទូរស័ព្ទហ្នឹងឯងមានកាយមកហើយណាអាកុំព្យូទ័រណាបើសិនជាមិនប្រើទេបិទចោលទៅមកអស់ភ្លើងទេទៅចុះម៉ែលោទៅអីគ្រាន់លុយនឹងជិះលុយរបស់ខ្ញុំឯងខ្ញុំធ្វើអីជិះរបស់ខ្ញុំតាមែនអត់ម៉ាក់ម៉ាក់ដឹងម៉ាក់គ្រាន់តែចង់ឲ្យកូនឯងស្គាល់ពីតម្លៃរបស់របរអស់ទាំងនេះមិនមែនទិញជាមិនទុកចោលទេហើយអង្កាបានញ៉ាំបាយហើយណាបានញ៉ាំបាយអត់លែងញ៉ាំហើយធុញណាធុញហ៎ហ៎ធុញហ៎ដួសបាយដួសសម្លយកមកពោពីបែបនេះធុញហ៎ហ៎បាយមកក្របមកក្របអ្នកស្រែគេធ្វើយកមកឲ្យយើងញ៉ាំតម្រាំបានតែលំបាករបៀបម៉េចកូនឯងយល់អត់ហ៎ញោមអត់ខ្វល់ទេទោះនរណាថាលំបាកមិនក៏លំបាកទៅខ្ញុំហ៎មិនបានទៅសុំអាណាព្រីព្រីណាសំខាន់ណាខ្ញុំមិនបានដេកស៊ីកម្លាំងអាណាទេខ្ញុំមានលុយណាស់មកទោះខ្ញុំចង់បានផ្កាយឬក៏ចង់បានប្រច័នក៏ខ្ញុំនេះអាចយកបានណាអើអើអើណាគង់មានថ្ងៃអីនឹងដឹងខ្លួនជាមិនខានទេហើយមើលពីស៊ីតាន់បន្តិចហើយពីទឹកចោលរកអារីពោះពោះមហូបបន្តិចផ្លែឈើក៏នៅកូននេះយ៉ាប់ណាស់
ណែទូលទួក៏បើកចោលណាភ្លើងក៏ឯងមិនបិទចង្ហោក៏បើកចោលហើយម៉ាស៊ីនត្រជាក់បើកចោលទៀតណាណែនៅខាងក្រៅណាល្ងាចចង់ស្លាប់ទៅហើយភ្លៀងខ្លាំងណាស់ហេតុអីកូននៅបើកម៉ាស៊ីនត្រជាក់គេទៀតអញ្ចឹងហាណែម៉ាបើសិនជាមិនបើកម៉ាស៊ីនត្រជាក់ណាសាងលេងនេះដកដង្ហោវាមិនរួចឯងល្មមជប់កាច់រឹកកាច់រៀងទៀតទៅកាលពីមុនណាផ្ទះយើងគ្មានម៉ាស៊ីនត្រជាក់អីផងតែម៉ាក់ឃើញឯងនៅบ้านគ្មានទោះខុសស្អីទេណាហើយម៉ាក់នេះមួមកទាំងព្រឹកតែម្ដងហើយណោះណែម៉ាក់ម៉ាស៊ីនត្រជាក់យើងទិញមកយើងត្រូវតែបើកវាអញ្ចឹងហើយដឹងជាសំចៃធ្វើស្អីអា12000 20000វាមានប៉ុណ្ណាទៅមនុស្សយើងណាកូនបើកាសណាមិនចេះសន្សំចៃតាំងពីឥឡូវទៅតើថ្ងៃណាយើងនឹងមាននឹងគេណាកូនចង់មានឬមិនមានកូនមិនខ្វល់តែកូននេះត្រូវតែមានកំណត់មួយគិតថាខ្លួនកូននេះត្រូវតែស្អាតស្អាតទុកជាមុនសិនណាម៉ាក់អេកូននេះអូលអូថយថយមកទៅទៅពីកម្មវិធីជួយខ្ញុំសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនហើយឃើញតែថៃប្រឡាក់ហើយនឹងឆាសៀងអត់មានស្អីទៀតទេហើយបងមកហូបអស់ហ្នឹងហើយវាកំប្លែងត្រង់ណាឃើញទេខ្ញុំប្រាប់ហើយអត់តែមានលុយធ្វើស្អីក៏បានដែរក្នុងសាច់រឿងនេះលោករស្មីបានឃើញនៅវគ្គដំបូងហើយគឺយើងឃើញថាយុវវ័យ3នាក់ណាយុវជន3នាក់ណាដែលគាត់នៅក្រុមគ្រួសារមានឪពុកម្ដាយរៀងៗខ្លួនណាផ្សេងពីគ្នាក៏ប៉ុន្តែទាំង3នាក់នេះមើលទៅចរិតលក្ខណៈស្រដៀងគ្នាបានន័យថាគាត់ធ្វើអីគឺគាត់ខ្ជះខ្ជាយប្រហែលជាគាត់គិតថាគាត់រស់នៅក្នុងគ្រួសារដែលធូរធារឬក៏យ៉ាងម៉េចមិនដឹងទេក៏ប៉ុន្តែម្ដាយនោះឪពុកម្ដាយនឹងបានលូរទាំនឹងបានបដៅទៅកូនហើយណាដូចជាឈ្មោះផាណាគាត់លៀងឡានលៀងអីនឹងខ្ជះខ្ជាយនៅទឹកនឹងចោលទៅម្ដាយមកប្រាប់រហូតដល់ម្ដាយគាត់មានគំនិតមួយហៅថាល្អមែនទែនដែលគាត់និយាយប្រាប់ទៅកូនរបស់គាត់ថាដល់ថ្ងៃណាមួយទឹកអស់ពីផែនដីបានដឹងខ្លួនណាមួយម៉ាត់នឹងមានន័យបាទមានន័យមែនទែនពេលបិទតែទឹកសប្ដថ្ងៃយើងប្រើគឺមិនអស់ទេក៏ប៉ុន្តែគាត់ចង់បញ្ជាក់ប្រាប់ថាឲ្យចេះសន្សំចៃកុំអាងថាអូសម្បូរយើងចេះតែប្រើខ្ជះខ្ជាយបាច់ហាចនោះអានោះវាជារឿងមួយដែលមិនល្អនោះទេណាចំណុចនេះគាត់ប្រើភាសាមួយម៉ាត់នេះល្អមែនទែនសម្រាប់កូនរបស់គាត់ក្នុងការពៀនបដៅហើយកូនអត់ស្ដាប់ទេដោយមិនយល់ពីអត្ថន័យនៃការពៀនបដៅរបស់ឪពុកម្ដាយដោយគិតថាទឹកចង់ប្រើប្រមាណនេះទៀតក៏មិនអស់ដែរណាអានោះវាហៅថាអត់យល់ពីអ្វីដែលម្ដាយចង់ប្រាប់មួយវិញទៀតទៅឈ្មោះសាក់សាក់នោះវិញការញ៉ាំណារបស់របរយើងឃើញថាខ្ជះខ្ជាយណារត់រាចោលអីចឹងទៅសល់ចោលអីចឹងទៅអានឹងហើយក៏បញ្ជាក់ពីការគេហៅថាមិនជួយមិនបានរកប្រាក់ចូលជួយក្នុងក្រុមគ្រួសារហើយទាប្រាក់ពីឪពុកម្ដាយហើយណាយកមកចាយវាយខ្ជះខ្ជាយត្រឹមថាញ៉ាំមកឆ្អែតទៅមិនថានេះសល់ប្រវត្តិចោលបាទនេះមួយមកមួយទៀតយើងឃើញថា
ជាងលេងណាជាងលេងនោះគឺគាត់ការប្រើភ្លើងនោះគឺខ្ជះខ្ជាយមែនតើបានន័យថាមេឃភ្លៀងមេឃអីហើយម៉ាស៊ីនត្រជាក់គាត់នៅតែបើកបាទហើយដល់ម្ដាយនោះម្ដាយឪពុកគាត់បានប្រាប់ថាចុះពីមុនមិនក៏គេអត់ម៉ាស៊ីនត្រជាក់កើតហើយចុះឥឡូវនោះមេឃភ្លៀងហើយបើយើងសំចៃទៅអានឹងវាមិនជារឿងល្អទេយ៉ាងម៉េចក៏ប៉ុន្តែយើងមើលទៅហាក់ដូចជាកូនទាំង3នាក់នេះហាក់ដូចជាអត់ស្ដាប់នៅអ្វីដែលម្ដាយឪពុកបានទូន្មាននោះទេបាទបានន័យថាគាត់នៅប្រើនៅគំនិតមួយគឺគាត់ដូចជាហៅថាគាត់មិនខ្វល់នៅរឿងហ្នឹងគឺគាត់ធ្វើអីទៅតាមតែអ្វីដែលគាត់ចង់បានណាអាងថានេះមិនមែនជាការរកប្រាក់ដល់តួខ្លួននោះអញ្ចឹងចង់ដឹងបន្តទៀតថាតើនៅក្នុងការមិនស្ដាប់ដំបូងមានឪពុកម្ដាយការខ្ជះខ្ជាយនេះនឹងទទួលបានលទ្ធផលរបៀបម៉េចអញ្ចឹងកុំឲ្យខាតពេលសូមអញ្ជើញមកលោកស្រីមិត្តយុវវ័យតាមដានទេសនាបន្តទៀតសូមអញ្ជើញបាទហើយម៉ាក់គួរយើងតែ3នាក់នេះអូយដូចគ្នាបែបបាត់លោកអ៊ូលោកអ៊ូលោកអ៊ូដឹងជាលោកអ៊ូធ្វើស្អីទេទាំងទឹកទាំងភ្លើងទាំងទ្រព្យសម្បត្តិចាយដល់ជាតិទៀតក៏វាមិនអស់ដែរនឹករឿងនេះគួរឲ្យចង់សើចថាបើសិនជាអស់តម្រាំពេលនោះឥឡូវពួកយើងហាក់ជាស្លាប់ទៅនិយាយជាមួយយុមរៀងដាក់ទៅហើយចោះរឿងកូនចាស់របស់យើងវាយ៉ាងម៉េចទៅយើងមិនខ្វល់ទេមិនតោះយើងទៅហ្មងទៅអីតោះហើយខ្ញុំប្រដាក់ចឹងហ្នឹងហើយមិនឆ្ងាយញ៉ាំមកបងណាលីនបងតូចបងតូចមកហូបបាយមកខ្ញុំមកបងតូចហូបបាយមកបងមកហើយឃើញតែថៃប្រឡាក់ហើយនឹងឆាសៀងអត់មានស្អីទៀតទេហើយបងមកហូបអស់ហ្នឹងហើយវាកំ plaign ត្រង់ណាណែបងគិតថាណាលីងធីរ៉ាត់ណាទាំងឧស្សាហ៍ឲ្យបកែរលួយទៀតផាយជាមិនដាច់ពូសាទៅដែរហូបតែប៉ុណ្ណឹងគឺឆ្អែតដល់កូនណាស់ហើយបងបងទឹកដឹងស្រាប់ហើយតាតម្រាំតែយើងនេះចិញ្ចឹមត្រីបានកូនមួយមួយហើយតម្រាំតែយើងនេះដាំបន្លែបងធ្វើជាមហូបបែបនេះគឺវាហត់នៅប៉ុណ្ណាបងបើយើងញ៉ាំអស់ថ្ងៃនេះយើងអាចទុកញ៉ាំថ្ងៃស្អែកបានដូចជាមិនចាំបាច់ញ៉ាំអស់ថ្ងៃនេះផងណាបងណាវាមិនខុសទេតែបងគិតថាណាលីនធីរ៉ាត់ណាកាយរលុយណាស់ហើយជាមិនដាច់ពោះស្លាប់ទៅដឹងណែបងតូចបងតូចក៏ប្រមាថរឿងជីវភាពអសង្ឃាកាលពីចំនួនយាយតារបស់យើងតែតែនិយាយថានៅក្នុងទឹកមានត្រីនៅក្នុងស្រែមានស្រូវតែសម័យឥឡូវនេះមានពីណាមកសម័យឥឡូវមិនមានទេបងគឺវាខ្វះខាត
បើយើងញ៉ាំខ្ជះខ្ជាយតែកូនចៅយើងបានអីញ៉ាំទៀតហ៎បងហើយមាត់ណាញោមស្អាតដល់ហ្នឹងសាអូយស្អាតមែនតើនេះលេងទៅលេងរួចហើយនេះក៏ស្អាតដែរដល់ហល់ត្មងហ្នឹងនេះអូយហុំឆ្ងាញ់ឆ្ងាញ់ណាស់ណោះអូយត្រូវមាត់តែម្ដងណាខាងហើយស្ងាញ់មែនតែនអូយខ្ញុំកុំមុខអឺណាគេចេញលុយអេនាងសៀងឡេងគឺនាងឯងហ្នឹងហើយណាជាអ្នកចេញលុយដូចញ៉ាំរបស់ព្រីព្រីយូឯណាណែមធិយហើយឯងក៏ដឹងដែរតើឯងថាគ្នានេះមានបន្ទុកច្រើនពេលបាបខែមកត្រូវគាត់កងដល់អ្នកម្ដាយគាត់ចាហើយសានតិចតូចតិញខែមតិញម្សៅតិញឡេអូយគ្រប់សារពើទៅលើគ្នាដល់ហ៎អើយបានហើយបានហើយណាញោមហ៎មានលុយនេះតែភ័យមកហូបប៉ិនប៉ិនហ្នឹងខ្ញុំចេញក៏បានហើយធ្វើមកហូបប៉ិនប៉ិនហ្នឹងខ្ញុំមានលុយមិនភ័យទេនិយាយចឹងចូលមកហូបនោះសល់ហ៎ធ្វើម៉េចបងអូយពូស្ដាយនេះចាល់ទៅមកហូបប៉ិនប៉ិនហ្នឹងសោះហ្នឹងយើងមានលុយចាំកំងញ៉ាំថ្មីទៀតហ៎តែនេះវាឆ្កាញ់ណាបងលុយតាមកាបូបភ័យម៉ាមកទៅញ៉ាំណៃផ្សេងទៅក៏បានណាមែនឡាអូយតែវាគួរឲ្យស្ដាយអូយស្ដាយអីមហូបប៉ុណ្ណឹងមែនហ្នឹងលុយយើងច្រើនណោះយើងទៅណាទៅចង់ស្អីទៀតហើយណាអូយអើយស្អីគេហ្នឹងស្អីគេហ៎ហើយវ៉ាវហើយហើយយេអូចុះអ្នកណាខាត់ឲ្យកោចុះក្នុងកង់ឡាននាងហ្នឹងហើយឡានរបស់ខ្ញុំនេះវាអន់ដល់ហើយហើយនឹកកំពុងតែល្ងួយគេងផងចុះណាម្ដុំនេះមានហាងលក់កង់ឡានឬក៏អត់ទេសាសម្រាប់តែឯងដល់កង់ឡានខ្លួនឯងមែនទេអូអត់តែមានលុយធ្វើស្អីក៏បានដែរចាំតែមើលគ្នាហើយអេបងប្រុសប្រុសបងប្រុសមកនេះចាយគាត់អឺចាយដល់ហ្នឹងឡានរបស់ពួកខ្ញុំមកវាបាយកង់ឡានចឹងបងជួយប្ដូរសំបកខ្លួនឡានពួកខ្ញុំបន្តិចទេអឺចាយដល់នេះបងមានធុរៈណាដល់ផ្ទះអត់ដៃបងឈឺណាហើយបងសុំទោសផងណាអឺបងគាត់ថាជួយគ្នាចាប់ហាទៅណាបងណាជួយតិចតិចណាណាណាបងចាប់អូខេអូខេលោកបងសំបកផងណាខាងហ្នឹងឃើញទេខ្ញុំប្រាប់ហើយអត់តែមានលុយធ្វើស្អីក៏បានដែរអូយអាយពិតជាលោយមែនគ្នាស្រាប់ទៅហើយណាអូយសុំអសារអាយមែនអាយពិតជាលោយមែនតើ
មកតែខ្វល់គេណាលីនណាលីនចាបងហើយរវល់ទៅស្អីហ្នឹងខ្ញុំមកខ្ញុំឡើងដាំដាំចេកហើយមកពីក្រោយដាំបន្លែមិញដែរហ្នឹងបងណែតាមនៃភូមិយុគហ្នឹងគេមានរំវងហើយទៅរំមួយគ្នាណែបងខ្ញុំតតបាននេះខ្ញុំមកត្រូវមើលផ្ទះហើយដាំបន្លែមើលបន្លែនៅក្រោយទៀតណាបងហើយខំប្រឹងកាត់ស្កាត់ស្លឹកចេកដាំបន្លែឲ្យឈឺខ្នងឈឺចង្កេះទៅស្អីបងមិនដូចជាឃើញឯងលក់បានលុយច្រើនស្អីផងណែបងបានអ្នកណាមិនទិញក៏មិនអីដែរខ្ញុំមកຕົកញ៉ាំខ្លួនឯងក៏បានដែរបងលេនលេនចាបងបងតែតែអំឈូអំផ្លែលើកូនស្រីរបស់គាត់ថាអំឈូគាត់ឈឺបងទៅមើលគាត់បន្តិចក្រែងអាចជួយជូនគាត់ទៅពេទ្យបានណាអញ្ចឹងខ្ញុំទៅដែរព្រោះខ្ញុំមកត្រូវជូនកម្មករទៅធ្វើការផងបងអញ្ចឹងតោះចាចឹងខ្ញុំទៅផ្លាក់កៅអៅសិនណាបងឯងចាំណាលីនចាបងអូឯងណៃបងប្រុសរបស់ឯងល្អដល់ហើយណចាអ្វីដែលខ្ញុំធ្វើគឺជាសក្តីសុខរបស់ខ្ញុំណាបងខ្ញុំទៅសិនហើយតោះបងតោះមានសក្តីសុខដល់ហើយឥឡូវការងាររវល់អត់អើយការងារគ្នារវល់ដល់ហើយហូតទៅពេលតនេក៏អត់មានណាឈូកបាដល់ហើយនេះណែពុកម៉ាគ្នានមានកំដិតចង់ទៅលេងប្រៃព្រោះមកតែគួរឲ្យសប្បាយណាស់មិនដែរចាប់អារម្មណ៍ហ៎ឯងគ្នានេះណាចង់ខ្លាចជានាយកសមាគមអ្នកអភិរក្សប្រៃណាអូយក៏ជាសប្បាយឯងពុកម៉ាយើងអាងមន់ក្បែរទឹកជ្រោះហើយមកតើក៏ជាសប្បាយខ្លាំងមែនតើណាអូខេអញ្ចឹងស្អែកយើងទៅលេងប្រៃបងប្អូនគ្នាហ៎អូខេអូខេក៏ជាល្អពីកម្មវិធីជួយខ្ញុំសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនធ្វើម៉េចទៀតហើយណាអូយឡានវាយ៉ាងម៉េចនេះណាទៀតហើយហ៎ព្រោះចុះជាងនៅឆ្ងាយឬក៏អត់នៅប្រហែលជា50គីឡូម៉ែត្រទៀតទៅដល់ចេះចុះជិះខ្ញុំអស់លុយនាង20000ជួយខ្ញុំបន្តិចទៅណាមិនបានព្រោះខ្ញុំត្រូវជូនកម្មករខ្ញុំទៅធ្វើការការដែលនិយាយនេះព្រោះចង់បានលុយខែមែនណែខ្ញុំមកខែ20ដុល្លារទៀតហើយបញ្ញាប់ហាជាងឲ្យជួយខ្ញុំពួកខ្ញុំមកបញ្ញាប់នៅសង្កំយើងជឿហើយចាំពាក្យនេះគឺកម្មកម្មលោបាទមិត្តមើលទៅគឺថាមិត្តយុវវ័យក៏ដូចជាលោកស្រីប្រហែលប្រកាសជាហួសចិត្តចំពោះមិត្តយុវវ័យ3នាក់ណាថាសាក់ឲ្យនឹងសៀងលេងហ្នឹងនៅពេលដែលឪពុកម្ដាយស្ដីបន្ទោសតាក់ទងទៅនឹងការខ្ជះខ្ជាយការប្រើទឹកប្រើភ្លើងការញ៉ាំនំចំណីនឹងសល់ចោលបែរជាគេមិនយកចំណុចអស់ហ្នឹងយកមកពិចារណាថាឪពុកម្ដាយបានប្រាប់មកហ្នឹងត្រូវឬក៏ខុសអត់មានគិតអញ្ចឹងទេបែរជាមកតែចែកគ្នានិយាយដើមនេះថានិយាយដើមម្ដាយខ្លួនឯងថាអីក៏ចិត្តដូចគ្នាម្ល៉េះភ្លេចគិតមិនមែនរឿងម្ដាយចិត្តដូចគ្នាទេមកពីយើងចរិតដូចគ្នានៃការខ្ជះខ្ជាយដូចគ្នាទៅម្ដាយហ្នឹងណាគាត់ស្ដីបន្ទោសពីព្រោះថាប្រាក់មិនមែនជារឿងងាយស្រួលទេក្នុងការរក
ហើយដល់យកមកគាត់ខំរកមកពុតពងកូនចៅមិនមែនជារឿងធម្មតាទេបន្ទុកនៅក្នុងក្រុមគ្រួសារមួយគឺធំណាស់ណាពុតពងឲ្យកូនរៀនផងសម្រាប់ចាយផងណាសម្រាប់ស្លៀកពាក់អីគ្រប់បែបយ៉ាងចំណាយសពគ្រប់ទាំងអស់ទឹកភ្លើងម្ហូបអាហារដល់អញ្ចឹងទៅការចំណាយរបស់គាត់គឺគាត់មានខ្ទង់ចំណាយរបស់គាត់ត្រឹមត្រូវហើយដល់យើងមិនអញ្ចឹងយើងយកប្រាក់ដែលគាត់ខំរកយកទៅទិញនំចំណីប្រើទឹកប្រើភ្លើងខ្ជះខ្ជាយគឺគាត់ច្បាស់ជាមានប្រតិកម្មដូចតែគ្នាអញ្ចឹងមិនមែនបានន័យថាចិត្តដូចគ្នាទេបានន័យថាវាត្រូវតែអញ្ចឹងពីព្រោះប្រាក់មិនមែនជារឿងងាយស្រួលទេតែផ្ទុយទៅវិញអ្នកដែលចិត្តដូចគ្នានោះគឺផាសាក់ហើយនឹងសៀងលេងហ្នឹងហើយណាដែលគាត់ចិត្តដូចគ្នានោះបើគាត់គិតតិចគិតចំណុចនេះហើយយើងមើលទៅពូស្វាមីមកគូទៀតដែលនៅខេត្តណាធីរ៉ាត់ហើយនឹងណាលីនមើលទៅគឺគាត់ចេះនៅក្នុងក្រុមគូស្អាតរបស់គាត់ចេះសន្សំសំចៃណាគាត់រកបានប៉ុណ្ណាគាត់ញ៉ាំប៉ុណ្ណឹងទុយទៅវិញគាត់រកបានច្រើនក៏ប៉ុន្តែការចាយរបស់គាត់តិចអញ្ចឹងបានន័យថាគាត់ល្អគាត់សល់ទៅទៀតហើយមានតួអង្គម្នាក់ទៀតនោះមកស្រីទួចចូលមកលោកស្រីមកយូរវ័យឃើញហើយមកថែមថាឃើញមហូបគ្នាញ៉ាំគ្នារិះតាមទៅតាមការចំណាយរបស់គ្នានោះហើយថាមហូបអញ្ចឹងញ៉ាំកើតដែរមិនបាទចំណុចនេះលោកស្រីមកយូរវ័យប្រកាសជានឹងគិតហើយថាតើការសួរមកនេះវាត្រឹមត្រូវដែរទេឬមួយក៏ការសួរមកនេះវាខុសឆ្គងពីព្រោះថាបើនិយាយពីរឿងសុជីវធម៌វិញយើងសួរអញ្ចឹងគឺអត់សមសោះខុសបាត់ទៅហើយការញ៉ាំមកហូបអីអីការចំណាយរបស់គេក្រុមគ្រួសាររបស់គេគឺជារឿងមួយល្អណាស់ដែលគេចាយយ៉ាងម៉េចជារឿងរបស់គេហើយយើងតែសួរអញ្ចឹងអាហ្នឹងគឺជាគេហៅថាវាថាអត់មានសុជីវធម៌ណាតែសួរគេអញ្ចឹងដូចលោកសីមិត្តយុវ័យដឹងហើយការសួរប្រាក់ខែគេអ្នកឯងធ្វើការបានប្រាក់ខែប្រមាណអាហ្នឹងក៏ជារឿងមួយមិនល្អណាសួរចំណូលគេមួយថ្ងៃបានប្រមាណចេះបានប្រមាណហើយណាឯងញ៉ាំអញ្ចឹងញ៉ាំកើតដែរអញ្ចឹងអាហ្នឹងវាអត់ល្អទេក្រុមគ្រួសារគេមានចំណូលចំណាយរបស់គេអញ្ចឹងគេញ៉ាំប៉ុណ្ណាជារឿងរបស់គេហើយផ្ទុយទៅវិញមានតែល្អទៀតផងក្នុងការចំណាយរបស់គាត់ដែលដឹងពីសមត្ថភាពខ្លួនឯងនេះអញ្ចឹងសូមអញ្ជើញទស្សនាបន្តទៀតតាតាសាច់រឿងនេះនឹងទៅជាយ៉ាងណាទៀតរវាងបាទយុវជនទាំង3នាក់ក្រុមគ្រួសារមួយក្រុម2នាក់នេះដែលគាត់មានការចំណាយត្រឹមត្រូវទៅតាមផ្ទង់ចំណាយចំណូលរបស់គាត់នេះតើចាំមើលមួយជីវិតនឹងទៅជាយ៉ាងណាណាអញ្ចឹងកុំឲ្យខាតពេលសូមអញ្ជើញតាមអធិស្ឋានបន្តទៀតសូមអញ្ជើញបាទជីឡានផ្លូវឆ្ងាយឈឺចង្កេះឈឺយ៉ាងនេះនេះណែអាយជឿឲ្យតើគ្នាញ៉ាំតិចមើលអើយឡានគ្នាអត់មានទឹកទេអើយឥឡូវចេះចាំពេលដល់យើងទៅខាងមុខហ្នឹងថ្ងៃជិះមានតូបលុយចាប់ប្រួយហ៎ចាំគ្នាតែទឹកឲ្យញ៉ាំមកចាំបានអើអើអើយក្រៅពីលុយក្នុងខ្លួនរបស់គ្នាគឺគ្មានតែអ្វីទាំងអស់ហ្នឹងចៃមិនចាំហ្មងទៀតហើយណាអើយឡានវាយ៉ាងម៉េចវាណាទៀតហើយហ៎ដូចចុះឡានរបស់នាងវាយ៉ាងម៉េចហ្នឹងហេបដាលេងម្ដងជួបតែរឿងតែឡានខូចឡានមួយនេះវារោរឿងខ្ញុំដល់ហើយនេះខូចណាសុយហ្មងហ៎ហើយຕົកគ្នាណាមានជាងហ៎ជួយមើលគ្នាមកមានមនុស្សមករឿងមួយក៏អត់ណាហ៎មានមនុស្សមកហើយមានមនុស្សមកហើយតោះជួយផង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 អ
ានអីខ្ញុំជួយឬក៏អត់គឺឡានពួកខ្ញុំមកខូចជួយជូនពួកខ្ញុំមកទៅផ្សារបន្តិចបានទេគឺខ្ញុំមកត្រូវជូនកម្មកតទៅធ្វើការសិនអញ្ចឹងខ្ញុំគេហៅជាងមកធ្វើឲ្យចុះណារួចចុះជាងនៅឆ្ងាយឬក៏អត់នៅប្រហែលជា50គីឡូម៉ែត្រទៀតទៅដល់ស្អីគេ50គីឡូទៅចុះវាឆ្ងាយស្អីដល់ថ្នាក់នឹងនោះណែចុះខ្ញុំមិនត្រូវចាំរហូតដល់ចាស់សក់ស្កើទៅហើយទេអីអញ្ចឹងចុះជិះខ្ញុំអស់លុយនាងពីមុនជួយខ្ញុំបន្តិចទៅណាមិនបានព្រោះខ្ញុំមកត្រូវជូនកម្មកខ្ញុំមកទៅធ្វើការការដែលនិយាយនេះព្រោះចង់បានលុយខែមែនណែខ្ញុំមកថែម20ដុល្លារទៀតហើយបញ្ញាប់ហាជាងឲ្យមកជួបខ្ញុំពួកខ្ញុំមកបញ្ញាប់យកលុយទៅមិនបានទោះជាពួកនាងយកលុយមកដាក់កូនទៅជួបមកខ្ញុំមកដល់ត្រង់នេះក៏ខ្ញុំនៅតែមិនទាន់ជូនទៅងាប់ហើយខ្ញុំហ่ะក៏ចង់ផ្សារដូចគ្នាដែរតើនៅលើលោកនេះអ្វីទៅដែលលុយធ្វើមិនបាននោះមកតែណានៅក្រៅគូឡានណាចង់បានលុយ20ដុល្លារចុះមកយកពីខ្ញុំណាយកចែកគ្នាណែឈប់សិនឈប់ពួកឯងទៅវិញបានស្អីជីទៅហ៎ចុះមកទៅវិញក៏បានដែរធ្វើការប្រចាំថ្ងៃបាន20ដុល្លារផងតោះយើតោះណែឈប់សិនឥឡូវនេះឡានរបស់ឯងឡើយមានមនុស្សហើយល្មមជួយខ្ញុំបានទៅមិនបានណែលៀងចង់បានលុយខែប្រហែលទៀតឆាប់និយាយចាំចាំមកចេះធ្វើកាច់រឹកកាច់រៀងអញ្ចឹងទៅកើតមែនទេគ្នាក៏ជ្រេញរឹកណាតែបានមកពីមនុស្សអន់ចរិតនឹងចំពោះលោកនេះប៉ុន្មានទុកខ្ញុំត្រូវការដែរនេះខ្ញុំសុំសួរពូលោកតាមត្រង់តិចចាស់តើពូលោកនេះកាត់ចេញពីកំពង់ឫស្សីឬយ៉ាងម៉េចបានជាគ្មានអ្នកណាស្ដីបដៅឃើញតែបងសំដីសោជាតិមាយាសោពូចអូយស្លាប់ហើយស្លាប់ហើយណែនាងគេតែខ្លួនឯងជាណាហ៎ទៅមកហេតុមកជេរស្ដីពួកយើងអញ្ចឹងណោះអុយសុំផ្ទះមួយកំភ្លៀងចាស់មកចូលមកចូលមកផ្ទះមកខ្ញុំមកដៃតហើយហ៎បានហើយស្អងដល់ពួកលោកមានតែសមត្ថភាពចាយលុយតែអសមត្ថភាពដែលគិតនឹងធ្វើអ្វីដែលល្អល្អនោះគឺគ្មានសមត្ថភាពទេណាពួកប្រញ្ញាសម្រាប់ខ្ញុំឲ្យជុំជុំនៅម្ដុំនេះទៀតណាបានមនុស្សធ្លោះទេខ្ញុំនឹងចាប់យកឲ្យខ្លាស៊ីអស់តបបងអូយហួយសយមកណាយ៉ាងម៉េចហ្នឹងគិតតែលើលោកនេះមានតឡានមួយគ្រឿងហ្នឹងឯងខ្ញុំមកមានលុយខ្ញុំចង់ជួលលឿនជួលឡានប្រហែលគ្រឿងទៀតណាក៏បានដែរមិនដែរពួកយើងអាពូមរៀមរៀមហ្នឹងឯងអូយស្រីណាបាក់ត្រតបាក់កិច្ចមើលអីបើវិញមកហើមកលឺមកមកមកចាំត្រវិញអូច្រែងដឹងតាច្រែងរកណាតាអូយស្លៃឯងចាំផ្លូវអត់ណា
ក្តៅក្តៅក្តៅដល់នេះអើយសាអាយចាំផ្លូវបានអត់ហ្នឹងអូយខ្ញុំមិនខ្ញុំឡើងទៅក្តៅខ្ញុំឯងអាយជួយរោមកផ្លូវមើលក្រែឯងមិនស្គាល់ខ្លោហ្អីអើយក្តៅដល់នេះនេះថ្ងៃនេះតែខ្ញុំចាំបានណាបាត់អីចាំច្បាស់អីមកចាំគេប្រហែលជាគិតថាយើងណាមិនអាចដើរដល់ខ្លួនឯងបានទេមែនអត់មែនហ្នឹងស្លាប់ហើយបើខ្ញុំមិនក្រំបានខ្ញុំមិនកាត់មកជំនឹកមែនហើយនិយាយនិយាយទៅហ្នឹងក៏បាត់ចិនដល់ពួកវាផងហើយខ្ញុំនេះមិនគួរឲ្យជឿសោះតែលើលោកនេះវាមានពួកមនុស្សចេះស្រឡាញ់លុយអញ្ចឹងដែរណោះអើឯងនិយាយត្រូវណោះមិនទៅយកទេព្រមចង់បានខ្ញុំនេះវាចិនរឹកងាប់ហើយគួរឲ្យស្រាប់ស្រាអើយស្លាប់ហើយមនុស្សដូចពួកវាតែប៉ុណ្ណឹងគួរជាវារឹកចាំមើលតែយើងចេញប្រទេសនេះពេលណាយើងនឹងជីកឡានបុកពួកវាហើយចេះនៅលើក្បាលពួកវាអូយតាពួកវានៅមាត់រឹងទៀតទេមែនហ្នឹងមែនហ្នឹងចាំមើលប៉ាពួកយើងទៅមុខទៀតអីប៉ាអូយខ្ទុំក្តៅដល់ហើយនេះមកនេះបងនៅក្នុងព្រៃមូសច្រើនណាស់នេះពួកយើងនៅក្នុងភូមិផងមូសច្រើនយ៉ាងនេះតម្រាំទៅពួកគេនៅព្រៃទៀតខ្ញុំមកដូចជាអ្នកពួកគេដល់ហើយបានហើយញ៉ាំបាយទៅចាំព្រឹកសុំយើងទៅរកពួកគេមកយប់នេះប្រហែលជាមិនអីទេទាំងនេះក៏មកពីពួកគេខ្លួនឯងទេទោះតែបាត់នេះទៅរៀងចាំខ្លះសង្ឃឹមថាពួកគេពេលដែលយើងរកឃើញឈប់អាត្មានិយមទៀតទៅចុះមើលតែពូនោះពិបាកកែណាស់បានហើយញ៉ាំបាយទៅចាំស្អែកសុំទៅរកពួកគេមើលតែពូនោះប្រហែលជាមិនតាន់ចុះដល់ទៅជើងឡើយទេមែនតើបើពួកយើងរកគេឃើញតើពួកគេនៅធ្វើដូចមុនទៀតទេបងបានហើយញ៉ាំបាយទៅកុំគិតច្រើនពេកពួកយើងបែងប្រៃទៅដល់ហ្នឹងហើយវិញខ្លាំងអត់គិតចេះល្អអីចាំគ្នាខោហាងមិត្តភក្តិដែលធ្វើការជាមួយគ្នាឲ្យគេមកទទួលភាសាជាងអីខោហាងនេះហ្នឹងណាស្អីគេហ្នឹងអូយលោកអីលោកចាំអត់ធោះពេលនឹងតកើតណោះហើយនឹងនេះពឹងបានសោះអើយកុំមកកាច់គ្រៀងម៉េចអស់ខ្លាចអស់ខ្លាចទូរស័ព្ទហ៎យកទូរស័ព្ទក្នុងក្បាលណា
លឿនឡើងមកគាត់យកទូរស័ព្ទយូរម៉េចអឺខ្ញុំហ្នឹងទូរស័ព្ទក្នុងឡានមកទៅហើយអើយចាប់មកពួកឯងនេះហឹមទូរស័ព្ទរបស់គ្នាក៏អស់ថ្មទៀតគ្នាຕົកនៅក្នុងឡានហ៎ក្រែងពួកឯងពីរនាក់អ្ហាក៏ដឹងដែរតើឯងដឹងដែរតើឯងធម្មតាលេងក្នុងព្រៃហេតុអីអត់ចេះត្រឹមទុកជាមុនសោះស្រីទឹកក៏ស្រែកអូយសយមែនបែនេះសាគុំមកបន្ទោខ្ញុំណាបើចង់បន្ទោគឺបន្ទោឯងពីរនាក់មកមិនត្រូវក្រែងដឹងដែរតើថាពួកយើងមិនដាលេងក្នុងព្រៃហេតុអីមិនព្រមយកឡានយកធ្វើហុយហេតុអីចាំមកបន្ទោតែខ្ញុំអញ្ចឹងខ្ញុំមិនធ្វើមិនដឹងហើយម៉ែនឹងហើយនេះបើគុំមកពីឯងបើកឡានឡាននោះក៏វាមិនខូចដែរម្ល៉េះពួកយើងទៅដល់កន្លែងធ្វើការបាត់ហើយមិនចាំបាច់មកដាហាក្តៅខ្មៅស្បាយអញ្ចឹងនោះទេឡានណាខ្ញុំនិយាយបើកតែសាំងនេះខ្ញុំទីអ្នកចេញបើខ្ញុំដឹងថាពួកឯងនេះនិយាយបែបនេះខ្ញុំមកទម្លាក់ពួកឯងធ្លាក់ពីលើឡានមកដល់ហើយណែគិតថាឯងហ្នឹងមានជើងតែម្នាក់ឯងបើឯងហ៊ានតែទាត់ខ្ញុំគឺខ្ញុំទាត់ឯងវិញឯងតិចណែនេះស្រីមិនទៅនិយាយមួយលើអាត្មាញុំបែបនេះទៅពួកយើងទៅក្តៅក្តៅយ៉ាងហ្នឹងអូគ្នាក៏ក្តៅដែរចាំផងចាំផងយើងទៅទៀតអីតោះហាមួពួកនោះប្រកាសជិះវិញផ្លូវហើយស្លាប់អត់បងព្រៃធំយ៉ាងនេះបដាទៅមានតែវិញមិនដឹងថាតរនៅណាបងចេះចោះបងគិតថាយើងត្រឡប់ទៅផ្ទះវិញសិនល្អជាងចាំស្អែកសូមយើងមករកទៀតបកកាត់ទៅបងកុំទៅពួកគេអាត្មានិយមកុំអីពេលនេះខ្ញុំនាំពួកគេដើរលេងបាត់ទៅហើយកុំទៅកាត់ច្រើនពេកប្រហែលជាមានអាណានឹងទេថាតទៅនឹងមានអ្វីកាត់ឡើងតែបងថាចាស់ហើយណាវាក៏មានផលល្អសម្រាប់ពួកគេក៏ថាបានទី1គេអាចយល់ថាមានប្រាក់มันអាចទិញអ្វីអ្វីបានគ្រប់យ៉ាងនោះទេថ្ងៃក្រោយគេនឹងមិនហ៊ានយកលុយមកចេះលើក្បាលអ្នកណាផ្ទះដាស់ទៀតចាំតោះទៅវិញបងអីល្ងាចអីតោះអូតោះ
ពីកម្មវិធីយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនបានលោកសិស្សទីគោរពនិងជាទីមេត្រីកម្មវិធីកម្មលោកីដល់ពេលវេលាដែលត្រូវបញ្ចប់គោរពលាពីលោកសិស្សទៅហើយក៏ប៉ុន្តែសាច់រឿងគឺអត់ទាន់ចប់ទេបាទគាត់ថាលោកសិស្សឃើញនៅកណ្ដាលរឿង3នាក់កំពុងតែវង្វេងនៅក្នុងព្រៃហើយបាទ3នាក់នោះសាច់រឿងនេះលទ្ធផលអ្នកទាំង3នាក់អ្វីដែលខ្លួនបានធ្វើណាមិនស្ដាប់នៅអ្វីដែលម្ដាយបានទូន្មាននោះដូចជាបញ្ហាការខ្ជះខ្ជាយពីទឹកថ្ងៃណាទឹកអស់ពីផែនដីទៅគង់តើកូនឯងដឹងខ្លួនទេណាភាសាហ្នឹងគឺធ្វើឲ្យអ្នកទាំង3នេះបាទចាប់ដើមដឹងខ្លួននៅពេលនេះណាហើយមួយទៀតការខ្ជះខ្ជាយទៅលើចំណីអាហារណាញ៉ាំសល់ចោលសល់ចោលមួយទៀតបញ្ហាភ្លើងណាដោយមកគិតពីការកម្លាំងឈាមរបស់ឪពុកម្ដាយក្នុងការរកខ្លួនឯងអាចថាមិនមែនអ្នករកទេគឺប្រើប្រាស់ខ្ជះខ្ជាយដែលអត់គិតដល់ឥឡូវនេះលទ្ធផលហាក់ដូចជាទេវតាចង់ឲ្យអ្នកទាំង3អ្នកនឹងដឹងខ្លួនអញ្ចឹងឥឡូវវង្វេងនៅក្នុងព្រៃណាទឹកក៏អត់មានម្ហូបអាហារក៏អត់មានណាម៉ាស៊ីនត្រជាក់ក៏អត់មានមានម៉ាស៊ីនត្រជាក់ឯណាពីព្រោះថានៅក្នុងព្រៃកដាលព្រៃហើយអញ្ចឹងបញ្ហាអ្នកទាំង3អ្នកនេះគឺមានបញ្ហាហើយអញ្ចឹងសង្ឃឹមថាអ្នកទាំង3អ្នកនេះនឹងអាចរួចខ្លួនពីក្នុងព្រៃមកវិញក៏ប៉ុន្តែឥឡូវនឹងសាច់រឿងត្រូវបានឆ្លេះក៏ប៉ុន្តែខ្ញុំបាទក៏មិនដឹងដែរថាតារកផ្លូវមកផ្ទះឃើញវិញទេឬក៏នៅក្នុងព្រៃរហូតបាទដែលទេវតាលោកដាក់ទណ្ឌកម្មចំពោះអ្នកដែលមិនស្ដាប់នៅដំងមានឪពុកម្ដាយណាជះខ្ជាយនៅប្រកករបស់ឪពុកម្ដាយណាអាងតែខ្លួនមិនមែនជាអ្នករកចាយវាយទៅព្រះទៅផ្ដាស់ឲ្យឪពុកម្ដាយពីបណ្ដៅទៅយកទៅនិយាយសោយថាអីណាគាត់ចរិតដូចគ្នានេះក៏ហាក់ដូចជាយើងមើលងាយឪពុកម្ដាយរបស់យើងដែរបាទការមើលងាយអ្នកមានគុណគឺបាបធ្ងន់ណាស់ពីព្រោះគាត់ខំបង្កើតយើងចិញ្ចឹមបីបាច់ថែរក្សាយើងតាំងពីតូចណាគឺគុណធុនណាគុណលឺអ្វីទាំងអស់ដែលយើងមិនអាចយកអ្វីមកសងគុណនិងប្រៀបធៀបនៅគុណអានន្តនេះបានទេពីព្រោះថាលោកគេហៅថាបង្កើតយើងហើយខិតខំថែរក្សាផ្ដល់ដំបូងមានផ្ដល់ចំណេះដឹងគ្រប់បែបយ៉ាងគ្រប់សពទាំងអស់ដើម្បីឲ្យកូនក្លាយជាមនុស្សល្អតែបើយើងកូននៅមិនស្ដាប់នៅដំបូងមានមានបដៅយកទៅនិយាយដើមណាតាក់ទងទៅនឹងឪពុកម្ដាយរបស់ខ្លួនឯងហើយឥឡូវនេះលទ្ធផលទំតែប៉ុណ្ណឹងចង់ដឹងថាតើសាច់រឿងទៅយ៉ាងណាទៀតគឺជួបគ្នានៅថ្ងៃសៅរ៍សប្ដាហ៍ក្រោយសម្រាប់ពេលនេះកម្មវិធីយើងខ្ញុំក៏បានឆ្លេះតែប៉ុណ្ណេះបាទហើយខ្ញុំបាទក៏សូមបាទពីកម្មវិធីយើងខ្ញុំក៏សូមអរគុណបាទដល់ Morning Star អរគុណដល់កាយប្រាក់ដែលមានព្យាបាលមុខមុនជួមម្លៀងស៊ីអរគុណដល់មន្ទីរពេទ្យកៅសានអរគុណដល់មណ្ឌលកំសាន្ត Classic នៅម្ដុំក្តាន2ដែលមានលេខទូរស័ព្ទ0173662222អរគុណដល់ក្លឹបវិថីតារាបាទលេខទូរស័ព្ទ0162239314ក្លឹបវិថីតារាបើសិនជាមិត្តយុវវ័យចង់ខ្លាយទៅជាអ្នកសម្ដែងដែលមានអាជីពច្បាស់លាស់នៅការចេះសម្ដែងល្អសូមអញ្ជើញទៅក្លឹបវិថីតារាហើយសូមអរគុណដល់ Cambodia Country Club ដែលមានលេខទូរស័ព្ទ0127074735បើសិនជាលោករស្មីមិត្តយុវវ័យណាចង់ហាត់កីឡាឬក៏ចង់រៀនជិះសេះឬក៏លេងកីឡាអីផ្សេងផ្សេងសូមអញ្ជើញបាទទៅ Country Club ដោយតែទូរស័ព្ទខ្ញុំបានជម្រាបជូនអរគុណដល់ធនធានគី ANZ Royal ទឹកខ្មៅបាទ
ហើយពីកម្មវិធីយើងខ្ញុំក៏សូមគ្រប់លាដែរម្នាក់ជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយដើម្បីនឹងបន្តនៅសាច់រឿងថាតើជីវិតអ្នកទាំង3នឹងទៅជាយ៉ាងណាតើតើការវង្វេងនៅក្នុងព្រៃនេះរកផ្លូវមកផ្ទះឃើញទេឬក៏ត្រូវទនកម្មរបស់ទេវតាដែលអ្នកទាំង3នេះមិនស្ដាប់ដំបូងមានឪពុកម្ដាយយកឪពុកម្ដាយយកទៅនិយាយដើមណាតើតើក្នុងការទូមាននេះអញ្ចឹងសូមរង់ចាំទេសនានៅសប្តាហ៍ក្រោយសម្រាប់ពេលនេះសូមគ្រប់លាជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែល